បាទសូមគោរពជម្រាបសួរបងប្អូនបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ Channel ច័ន្ទរាលូឡានបាទអញ្ចឹងថ្ងៃនេះដែរខ្ញុំបានមានឡាន Ssangyong បាទស៊េរីឆ្នាំ01មួយគ្រឿងទៀតហើយមកធ្វើការ live review ដើម្បីផ្សព្វផ្សាយជូនទៅដល់បងប្អូនមានមិញខ្ញុំព្រមស្រីដែលគាត់កំពុងស្វែងរកប្រភេទឡាន Ssangyong យកទៅប្រើប្រាស់បាទដឹកតំណែងដឹកភ្នៀវដាក់ក្រុមហ៊ុនរោងចក្រសាលារៀនក្តីបាទអញ្ចឹងនឹងដើម្បីឲ្យបងប្អូនទាំងអស់គ្នាមានភាពស្ដាញ់ពេលវេលាបានច្រើនក្នុងការស្វែងរកមើលឡានទាំងឡានបងប្អូនអាចចំណាយពេល3-4 នាទីមកបាទដើម្បីមើលការ live review ខ្លះៗសិនទៅបាទមកមើលឲ្យដឹងពីឡានចាប់ចិត្តតាក់បេះដូងខ្លះៗឲ្យដឹងពីតម្លៃត្រូវលទ្ធភាពអាចមកមើលបានអញ្ចឹងចាំបងប្អូនអញ្ជើញមកមើលជាស្ដាយបន្ថែមទៀតឥឡូវយើងមើលតាមការ review សិនបាទបាទអញ្ចឹងឡាននេះទើបកាត់បានមកពីខាងក្រុមហ៊ុនដឹកឆ្នាំ8បងប្អូនណាបាទគាត់ដឹកខាងឆ្នាំ8លក់អញ្ចឹងណាអាហើយឡានស្អាតបាទមេស៊ីនបាទមេខ្ចីតែម្ដងអត់តន់ដោតអីទេម្សិលមិញមកអែមបាទតលាជួនឯកសារគ្រប់ពន្ធផ្លូវឈៀកមកផ្លែបងប្អូនយកទៅគឺដឹងតែប្រើបាទអញ្ចឹងតលាច្បាស់លាស់ជូនបងប្អូនដែលគាត់ចង់បានឡានSsangyong យកទៅប្រើប្រាស់បាទអញ្ចឹងឡាននេះដែរស្លាកលេខភ្នំពេញ 2AE3471 បាទ 2AE3471 បាទឡាននេះគឺម្ចាស់ដើមប្រដាក់កខាងឆ្នាំ8បាទអញ្ចឹងឡាននៅសំណុំឃ្លាំងឯកសារគ្រប់ពន្ធផ្លូវឈៀកមកកំ pleh ហើយអស់ហើយនេះបងប្អូននេះឆ្នាំផលិតវា2001ឈៀក2022ណោះបាទមានតាំងបណ្ឌនីរ៉ាប់រងមកជាប់ជាមួយនឹងទៀតបាទអញ្ចឹងបងប្អូនដែលយកទៅគឺងាយស្រួលមែនតើបាទជាមួយនឹងឡានដែលគេប្រើតាមម្ចាស់ទី1ទេអញ្ចឹងឡានធានាជូនមកក្រោយស្អាតអត់មានបុកប៉ះកតឡានលេងហើយតុបតែងមានតាំងមួយឈ្នាន់ជាន់ជើងហើយសំបកកង់ថ្មីថ្មីទេបាទសំបកកង់ស្អាតស្អាតហើយអស់ហើយបងប្អូនណាបាទសាច់ដែកសាក់ស៊ីជើងក្រោមវិញស្អាតនៅសំណុំម៉ាស៊ីនបាទអញ្ចឹងបងប្អូនដែលគាត់ទិញទៅគឺអត់មានខាតពេលវេលាច្រើនទេគាត់យកទឹកប្រើយកទឹកដឹកភ្ញៀវបានតែម្ដងបានលុយបានតែម្ដងបងប្អូនណាបាទនេះក្នុងឡានកម្រាលតាផ្លោឲ្យមិនសិនតជាប្រអប់លេខអីមកអែមកយើងមានការធានាច្បាស់លាស់ជូនពុកម៉ែបងប្អូនអត់គ្នាណាបាទនេះបាទអញ្ចឹងមើលក្នុងឡានក្រៃស្រោមពូកអីគឺស្រស់ស្រស់ស្អាតហើយអស់ហើយបាទបាទអញ្ចឹងបងប្អូនមើលលេងទៅបាទមើលសិនជាបងប្អូនគិតថាមានបំដងបាទតម្រូវការយកទៅដើម្បីបង្កើនប្រាក់ចំណូលបាទយកទៅដាក់ក្រុមហ៊ុនឬក៏ដាក់កម្មកររោងចក្រដាក់តំណែងតូចធំក្តីបាទអូខេបងប្អូនណាបាទអញ្ចឹងត្រូវតែម្ដងបាទជាមួយនឹងឡានស្អាតទំនៀមច្បាស់លាស់ជូនឯកសារគ្រប់បាទអញ្ចឹងឡានពេលម្ចាស់ដើរមកគាត់លេងហើយតុបតែងហើយអស់ហើយបាទយើងយកទៅគឺប្រើមកអត់មានបាទអរិបចាំអីច្រើនទៀតទេបងប្អូនណាបាទយើងមើលក្នុងឡានមកបាទឡំពងសិនសិនបាទបាទចឹងឡានមួយគ្រឿងនេះទំតែមកដល់ជាបន្តបន្តបាទផ្លិចជួយចុចប៊ូតុង Subscribe អ្នកមួយមកបងប្អូនដើម្បីទទួលវីដេអូលូឡានថ្មីថ្មីជាមួយនឹងខ្ញុំបានទៀតណាបាទនេះជើងក្រោមបាទមេសាក់ស៊ីនៅសំណុំឃ្លាំងរបស់វាអត់តន់ដោទេបងប្អូនណាបាទបាទមេសិនសិនមកនេះបាទចឹងបងប្អូនមើលយកទៅគឺប្រើស្រួលបាទបាទអត់មានបាក់រៀបចំមិនជ្រើនេះបាទបាក់កង់អី 80% ហើយអស់ហើយបាទបាទទីតាំងឡាននៅក្រុងភ្នំពេញលេខទូរស័ព្ទមាន3000នឹងដាក់នៅក្រោមចំណងជើងជាមួយនឹងតម្លៃច្បាស់លាស់ដើម្បីឲ្យបងប្អូនដឹងបាទងាយស្រួលក្នុងការសរសេរសរងថាកាមកពេញបាទអត់លាក់លៀមទេហើយឡានយើងមានការធានាឲ្យបាទឯកសារគ្រប់គ្រប់បាទយកទៅប្រើដល់តែម្ដងបាទធានាឡានកូរ៉េចំកូរ៉េបងប្អូនណាបាទហើយឡានយើងចូលស្តុកថ្មីថ្មីជាច្រើនជាបន្តបន្តទៀតបាទខ្ញុំថតមួយមួយទេអត់ឲ្យច្រឡំទេបាទដើម្បីបញ្ជាក់ពីឡានមកមកចឹងហើយអញ្ចឹងបងប្អូនគាត់មើលេងលេងទៅដល់ពេលគាត់ឡើងមកទិញគឺគាត់មើលផ្ទាល់បន្ថែមទៀតបាទมันជាច្រើនគាត់ដឹងពីឡានខ្លះហើយដែរបាទអញ្ចឹងកែងកែងឯនឹងស្អាតបាទឡានគេប្រវត្តិច្បាស់លាស់ដាក់តែឆ្នាំពេទ្យដាក់អីទេបងប្អូនណាបាទហ្នឹងហើយអញ្ចឹងឡានគាត់អស់ពីឃ្លាំងមកគាត់ខាតហើយអស់បាទយើងទិញតចេះទៅយើងអត់សូវខាតច្រើនទៀតទេបាទអ្នកទី1ហ្នឹងគាត់ទិញមកគាត់ឡើងកង់ឡើងអីអស់លុយអស់កាក់ច្រើនណាបាទបាទជើងក្រោមបាទមេក្រោយស្អាតស្អាតបងប្អូនបាទកង់ស្គួយទៅនៅស្អាតស្អាតដែរបាទមានយកទៅប្របាក់ទេណាបាទឡានមូលមូលតែម្ដងបាទអញ្ចឹងបងប្អូនដែលចង់បានពណ៌លឿងក៏មើលលឿងមកបាទមានច្រើនច្រើនទៀតបាទអញ្ចឹងយើងថតតិចតិចបាទបង្ហាញតែឡានដែលមកថ្មីថ្មីហ្នឹងបាទបងប្អូនយើងគាត់ចំណាយពេលវេលាខ្លះខ្លះលេងលេងនៅតាមគេហដ្ឋានជាមួយក្រុមគ្រួសារបាទបើសិនជាពេញចិត្តការណាបាទអញ្ចឹងបងប្អូនអាចឡើងមកផ្ទាល់មើលលម្អិតបន្ថែមទៀតណាបាទព្រោះអីការឡើងយើងបាន 80% ហើយបាទយើងបាទឃើញខ្លះហើយងាយស្រួលក្នុងការឡើងមក
បាទអញ្ចឹងឡានសិតតែយកមកមានការតាច្បាស់លាស់មិនយកទៅក៏បណ្ឌិតជួបបងប្អូនដែរបាទមើលឲ្យហើយកន្លងខ្វះខាតអីយើងរៀបចំខែបន្ថយទៀតដោយអញ្ចឹងណាឡាននេះគឺស្អាតហើយអស់ហើយបងប្អូនណាបាទយើងយកទៅប្រើតែដោះបាទជើងឬក្រៅមិញបាទខ្ញុំថតឲ្យមើលបាទតង់អីហើយបាទថ្មី 380% ហើយបាទសិនដៃសាក់ស៊ីអត់មានពុកអីទេបាទមេស៊ីនមកវានៅបាទក្នុងឡានក៏ស្អាតសិនមកអែមបាទអញ្ចឹងការតុបតែងមកគេគឺហើយអស់ហើយបាទបងប្អូនយកទៅគឺដឹងតែប្រើបាទបាទញេសិនតិចអីគឺតិចស្រាប់បាទហើយក្នុងឡានគឺស្អាតបាទអីសំពូវាំងណននេះបាទផ្លេហើយអស់បងប្អូនណាបាទអញ្ចឹងយើងយកទៅដឹកភ្ញៀវប្រហែលដឹកឯវ៉ាន់ដឹកចំណេញអីគឺបានតាមចិត្តតម្រូវការរបស់បងប្អូនបាទហើយឡានយើងឯងកសែអីគ្រប់អស់ហើយគុំផ្លូវផ្លេមួយផ្លេអស់អត់បាទយកទៅញេញុំច្រើនយកទៅប្រើយកទៅដឹកតែម្ដងណាបាទអញ្ចឹងកុំភ្លេចបងប្អូនបាទដែលគាត់កំពុងតែស្វាស្វែងរកមើលបងប្អូនអាចចំណាយពេលមើលលេងលេងទៅបាទមើលឲ្យពេញចិត្តបាទអញ្ចឹងមកមើលផ្ទាល់ទៀតបាទទីតាំងឡាននៅទីក្រុងភ្នំពេញបាទតម្លៃអីលេខទូរស័ព្ទដាក់ហើយអស់3000បងប្អូនចុចคลิกលើចំណងនេះទៅឃើញបាទខលមក1000មួយណាក៏បានដែរបាទហើយឡានដូចខ្ញុំរៀបរាប់អញ្ចឹងបាទយើងមានការតម្រៀបច្បាស់លាស់តាក់ទងនឹងម៉ាស៊ីនបោះផ្លេកហើយឡានមូលអត់មានបុកប៉ះកតឡានតនីឡានមកពីកូរ៉េចំកូរ៉េតែម្ដងបងប្អូនណាបាទអញ្ចឹងនិយាយឲ្យគឺតម្រៀបច្បាស់លាស់ជូនបងប្អូនកុំឲ្យបងប្អូនមកមានការភ័យបារម្ភបាទយកទៅប្រើបាទបាទអញ្ចឹងជើងក្រោមបាទមេសាក់ស៊ីគឺនៅស្អាតស្អាតបាទអត់មាននេះសិនដបលីគឺអែមអែមទាំងអស់បាទនេះបងប្អូនណាបាទអញ្ចឹងយើងមើលបានលម្អិត 80% ហើយអញ្ចឹងបងប្អូនរត់ដល់ 20% ទៀតបាទអញ្ចឹងមកមើលតណាបាទយើងមកមើលបានច្រើនគ្រឿងទៀតបាទក៏ឡាយខ្ញុំឡាយខ្លះខ្លះអញ្ចឹងទៅបាទលម្អិតលេងលេងទៅបងប្អូនមកមើលច្បាស់តល100%តែម្ដងអូខេអរគុណចាស់មកដល់គ្នាជាវីដេអូនេះខ្ញុំមានប៉ុណ្ណឹងហើយបើសិនជាពេញចិត្តជាមួយនឹងឡាន Ssangyong សេរីឆ្នាំ01ដែលមានស្លាកលេខភ្នំពេញ PAE 3471បងប្អូនមកតបតទៀតមកណាបាទតម្លៃអត់លាក់បាំងទេខ្ញុំដាក់ឲ្យឃើញហើយស្រេចហើយគាត់ជាតម្លៃមួយដែលទៀតជាងទីផ្សារហើយអាចឲ្យបងប្អូនមិនជឿខ្ញុំមើលផ្ទាល់ហើយពេញចិត្តយើងចរចាជាក់ស្ដែងបាទមើលទៅខ្វះខាតអីថែមថយអីយើងនិយាយគ្នាទៀតណាបាទព្រោះឡានមកទឹកគឺតែតែវាមានចំណុចខ្វះខាតអីយើងមើលបាទបើសិនជាខ្វះអីដែលអាចថែមថយបានថែមជូនបងប្អូនអរគុណអូខេអរគុណច្រើនជួបគ្នាមួយឈុំវីដេអូក្រោយទៀតបាទបាយបាយ